ៃមកនិយាយចាំអរលោកព្រះហានកត្បាសៃឡានទេកត្បូងផានទេលោកមោតតតពុទ្ធវតោអរហតោសម្មាសម្ពុទ្ធតោលោកមោតតតពុទ្ធវតោអរហតោសម្មាសម្ពុទ្ធតោលោកមោតតតពុទ្ធវតោអរហតោសម្មាសម្ពុទ្ធតោអ្នកមកទៅសាភិកាវេតោអរហតោសម្មាសម្ពុទ្ធាសាអ្នកមកទៅសាភិកាវេតោអរហតោសម្មាសម្ពុទ្ធាសាអ្នកមកទៅសាភិកាវេតោអរហតោសម្មាសម្ពុទ្ធាសាពុទ្ធังសរណំI'm here.